ថ្ងៃនេះមានប្រធានបទថ្មីមួយលើកមកជជែកលេងជាមួយបងប្អូនតិចទាក់ទងទៅនឹងបងប្រុសផលបងផលអញ្ចឹងណាគាត់ថាជ្រូកកិនមកវងមានក្រិនមួយតែអីអញ្ចឹងណាតែគូចាក់ថ្នាំអីអញ្ចឹងទៅហើយអាផ្សេងគេស៊ីច្រើនគេធំមកហើយនៅតែវាមួយក្រិនហើយខ្ញុំក៏បានឲ្យយោបល់គាត់ថាចាក់វីតាមីនជំនួយទៅអញ្ចឹងណាហើយគាត់ថាគាត់បានចាក់ហើយដែរប៉ុន្តែវាដូចជាបានផលហើយវានៅចាំស៊ីចេកអញ្ចឹងណាតោះដាក់ចេកស៊ីបើវាស៊ីទាក់ទងទៅនឹងចំណុចនេះខ្ញុំគិតថាមិនមែនវីតាមីនដែលបងចាក់នឹងមិនបានផលទេបងវាបានផលហើយគាត់ថាជ្រូកវាទម្លាប់ស៊ីចេកទុំដោយសារពីតូចមិញយើងទម្លាប់ឲ្យចេកទុំវាស៊ីអញ្ចឹងកូនជ្រូកណាបងនេះសម្រាប់ខ្ញុំទេណាបងប្អូនសម្រាប់ខ្ញុំឯណាខ្ញុំមិនចូលចិត្តទម្លាប់ឲ្យចេកទុំវាស៊ីទេពីព្រោះហេតុអីពីព្រោះខ្ញុំធ្លាប់ឲ្យវាស៊ីបន្ទាប់មកទៀតខ្ញុំក៏មិនទម្លាប់ឲ្យវាស៊ីហេតុអីដោយសារកាលណាតែវាទម្លាប់ស៊ីចេកទុំហើយណាបងប្អូនតើតើបានចេកទុំបានវាស៊ីចំណៃពេលជាពិសេសនៅកំឡុងកូនជ្រូកដែលយើងឲ្យរៀនស៊ីចំណៃពេលខ្លះយើងទលាក់ចេកទុំឲ្យវាស៊ីលាឡប់ឡែកជាមួយនឹងចំណៃដើម្បីបញ្ឆោតឲ្យវាស៊ីចំណៃអញ្ចឹងណាអាពេលហ្នឹងឲ្យដែលវាធ្លាប់ថ្ងៃក្រោយពេលក្រោយបើមិនទម្លាក់ចេកទុំឲ្យវាស៊ីគឺវាមិនស៊ីទេអញ្ចឹងវាធ្លាប់អញ្ចឹងបានក្រោយមកទៀតនេះគឺខ្ញុំមិនទម្លាប់ដាក់ចេកទុំឲ្យវាស៊ីដាក់ចំណៃយកបដ ாய் ឯងស៊ីមិនស៊ីរឿងរបស់ឯងតែវាឃ្លានវាស៊ីហើយអញ្ចឹងខ្ញុំអត់ទម្លាប់ដាក់ចេកទុំឲ្យវាស៊ីទៀតទេបងប្អូនសម្រាប់ខ្ញុំណាបងប្អូនណាធ្វើទៅមិនមានបញ្ហាក៏ធ្វើទៀតទៅបើសម្រាប់ខ្ញុំគឺខ្ញុំឃើញថាវាអញ្ចឹងពេលដែលទម្លាប់ឲ្យចេកទុំវាស៊ីគឺវានៅចាំតែចេកទុំបើដាក់ចំណៃមិនទម្លាក់ចេកទុំពីលើគឺវាមិនស៊ីបដ ாய் អញ្ចឹងងាកទៅកូនជ្រូករបស់បងផលមិញគឺវាធ្លាប់ហើយបងវាធ្លាប់មិនមែនវីតាមីនរបស់ចាក់មិនបានផលទេក៏បានផលហើយវីតាមីននោះកាលណាចាក់ចូលខ្លួនទៅវាបានផលតិចហើយនឹងបានផលច្រើនគាត់ថាជ្រូកបងវាធ្លាប់ចាំចេកទុំបងធ្លាប់ចាំចេកទុំរបស់ធ្លាប់ឲ្យស៊ីនោះណាបង